ថ្ងៃនេះមកប្រាប់ពីអាថ៌កំបាំងរបស់ខ្ញុំដែលខ្ញុំអត់អាចខ្វះបានបងប្អូនដឹងអត់ថារាល់ពេលដែលខ្ញុំទៅថតគឺខ្ញុំតែងតែយកឡេរំដួលទៅតាមដោយសារឡេរំដួលគឺជាឡេមួយប្រភេទដែលលាបទៅលើស្បែកហើយជួយឲ្យស្បែករបស់យើងភ្លឺសមានសំណើមសចេញពីខាងក្នុងនិយាយទៅពេលដែលលាបទៅគឺត្រជាក់ស្បែកតែម្ដងខ្ញុំស្រឡាញ់ខ្លាំងមែនតើរុក្ខជាតិត្រូវការទឹកចំណែកឯស្បែករបស់យើងក៏ត្រូវការសំណើមដែរថ្ងៃនេះមកណែនាំបងប្អូនពីសាប៊ូដុសខ្លួនមួយដែលល្អមានគុណភាពខ្ពស់ដែលដុសហើយជួយឲ្យស្បែករបស់យើងភ្លឺមានសំណើមក៏អូសាប៊ូដុសខ្លួនខ្យូតូមួយនេះគឺមានអត្ថប្រយោជន៍ជាច្រើនដែលធ្វើឲ្យខ្ញុំស្រឡាញ់ដកចិត្តអត់រួចតែម្ដងសាកផលដែរនឹងដឹងពីគុណភាពដូចសេណាអញ្ចឹង បងបងចង់បានស្បែកសភ្លឺមានសំណើមដូចសេណាកុំភ្លេចពីមុខនេះណាជាមួយនឹងសាប៊ូដុសខ្លួនខ្យូតូជាមួយនឹងឡេរំដួលអត្ថប្រយោជន៍គឺល្អខ្លាំងមែនតែនជឿសេណាទៅមានតែពីរមុខនេះគឺស្អាតតែម្ដងមើលតែស្បែកសេណាតែដឹងហើយសស្អាតភ្លឺមានសំណើមពាក់អីក៏ស្អាតដែរ។